សួស្តីបងប្អូនអរគុណបាទស្វាគមន៍មកកាន់ Channel Team Doc AK ត្រឡប់មកវិញជាមួយនឹង video ថ្មីបាទអញ្ចឹងនៅ video នេះគឺខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនតទៅជាមួយនឹងការរកលុយបាននៅលើ app មួយបាទដែលបងប្អូនអាចនឹងធ្វើការផុសវីដេអូបាទបាទ video ខ្លីៗ បងប្អូនត្រឹមតែ 50 វិនាទី បាទ 50 វិនាទី អីទេបាទ ចង់បងប្អូនអាចរកលុយជាមួយនឹងកម្មវិធីមួយនឹងបាទបាទ អញ្ចឹងមុននឹងចូលដល់វីដេអូហ្នឹងបាទ តតងជាមួយនឹងការបង្ហាញនៅអេបមួយហ្នឹងបាទបងប្អូនអរគុណមកថ្មីអត់តមិនចុចសាប់ស្ក្រាយនៅឆាណែលទីមរកាគេអីបាទចុចសាប់ស្ក្រាយដាក់មួយម៉ាត់ដាក់រូបកណ្ដឹងផងបាទដល់ពេលទៅបាននៅវីដេអូបាទថ្មីថ្មីជារៀងរាល់ថ្ងៃវាខ្ញុំបាននឹងផុសជាបន្តបន្តផងដែរបាទទីមរកាជំរាបដឹងនឹងការកំសាន្តបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញជូននៅកម្មវិធីបាទឬក៏ដូចជាអេបមួយហ្នឹងតែម្ដងបាទអញ្ចឹងអេបមួយហ្នឹងគឺមានឈ
ៅក្នុង app មួយនេះផងដែរបងប្អូនខ្លះក៏បានស្គាល់ដែរបាទគឺ click lab បាទអញ្ចឹងគឺខ្ញុំរកលុយបាន $4.38 ហើយបាទអញ្ចឹងតើតោងជាមួយនឹង app នេះគឺជា app បោះប្រទេសបាទអញ្ចឹងបងប្អូនមាន video original បងប្អូនថត video click បាទកុំប្លុកកុំប្លែកបាទវីដេអូអ្វីក៏ដោយឲ្យតែជាវីដេអូ original បាទអញ្ចឹងនៅពេលដែលបងប្អូនយកវីដេអូពីណាពីណេមកផ្សេងមកបាទវីដេអូពីគេបាទគឺវាអត់អនុញ្ញាតឲ្យបងប្អូនផុសទេគឺវាប្លុកនៅវីដេអូនោះចោលតែម្ដងបាទបញ្ជាក់បងប្អូនអញ្ចឹងបាទតើតោះជាមួយនឹងការបើមើលវីដេអូក៏បានលុយផុសវីដេអូក៏បានលុយណែនាំសមាជិកក៏បានលុយបាទតើតោះជាមួយនឹងកម្មវិធី Click Club នេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទចង់បាទលេងគឺប្រព័ន្ធឯងដោនទៅកាន់ Play Store បាទបាទបងប្អូនវាពីតែ Click Clap មកបាទអញ្ចឹងតើតោងជាមួយនឹងការបាទផុសវីដេអូមើលវីដេអូបាទណែនាំសមាជិកហ្នឹងបងប្អូនបានជាកាក់បាទការបានជាកាក់ហើយបងប្អូនដោចេញជាលុយបាទចេញជាលុយនៅត្រង់នេះបាទដោយបងប្អូនមើលខាងលើនេះបាទគឺ10,000គឺ $4បាទ37%បាទអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែពីមើលវីដេអូចឹងបាទមើលវីដេអូចឹងបងប្អូនក៏ទទួលបាននៅបន្ទុកបាទដើម្បីយើងទៅបើកយកលុយបាទបាទអញ្ចឹងបាទអញ្ចឹងបងសូមចុចនៅកន្លែងនេះបាទគឺខ្ញុំបាននៅកាដូបាទអញ្ចឹងនៅកន្លែងនេះបងប្អូនឃើញទេបាទគឺបងប្អូនអាចធ្វើការបាទបើកនៅកាដូបាទហើយតើតោងជួយនឹងការដកលុយវិញបងប្អូនចុចនៅកន្លែងលុយនឹងមកបាទបាទបន្តមកគឺវានឹងប្រាប់ចំនួនដែលយើងត្រូវដកបាទ $10ទៅយើងអាចដកបាទបាទ15បាទ20 30 40ទៅ50$បាទអញ្ចឹងនេះទីនេះបាទអញ្ចឹងបងប្អូនដកទៅកាន់បាក់កបុលុយ PayPal បាទបងប្អូនតោះគ្នាមានកបុលុយ PayPal បាទគឺអាចដកលុយនៅពេលដែលយើងរកគ្រប់ចំនួន $10ទៅ $15បងប្អូនអាចដកចេញបានបាទអញ្ចឹងពីយើងដកលុយទៅកាន់កបុលុយ PayPal បាទអញ្ចឹងឥឡូវយើងមកបញ្យោបាទមកបញ្យោនេះទីឥឡូវនៅពេលដែលយើងគ្រប់ចំនួនវាបងប្អូនឃើញនេះបាទគឺជាកំណត់នៃខែនេះបាទអញ្ចឹងបងប្អូនអាចមើលខាងក្រោមនេះបាទបាទអញ្ចឹងយើងនឹងធ្វើការបង្វិលក៏ដូចជាធ្វើការបើកប្រអប់បាទអញ្ចឹងយើងចុចនៅឡាយនេះសិនដើម្បីយកបង្វិលយកកាក់ក៏ដូចជាយកលុយបាទបាទអញ្ចឹងបងប្អូនចុចនៅឡាយនេះមួយបាទគឺយើងបាន50%ចឹងមកយើងខ្លាមវាមកបាទអូខេបន្តមកយើងចុចបង្វិលនៅកន្លែងទៀតបាទនេះយើងបង្វិលបាន4ដងបាទចាក់ទៀតបាទបាទបាទបន្តមកយើងចុចបង្វិលទៀតលុយបាទ50%បាទអូខេចឹងយើងបង្វិលOkay.
្រួលមែនណាបាទកម្មវិធីនេះងាយស្រួលបាទងាយស្រួលលេងបាទចឹងយើងទៅបើកទៅបបចាក់បាទប្រាប់បាទ30បាទបើកបន្តទៀតបាទបើកបន្តទៀតបាទតាមមកយើងអូបាទបាទបើកអស់បាទបើកបន្តទៀតអូខេបាទអញ្ចឹងគឺយើងបើកអស់ហើយបាទគឺកាក់យើងសរុបគឺ7000បាទ700បាទ83កាក់បាទអញ្ចឹងបងប្អូនអាចនឹងអស់មកក្រុមមើលតើយើងអាចគ្រប់ចំនួនអាចដកបានបាទគឺអត់តមានទេបាទអញ្ចឹងបងប្អូនអាចធ្វើការឆែកកាក់នឹងបាទទៅជាលុយបានបាទអញ្ចឹងបងប្អូននេះឆែកយ៉ាងនេះបាទគឺយើងបានបើស្អាតបាន8សេនបាទអញ្ចឹងយើងទៅគេលុយដល់ចំដងបាទโอเคដល់សារតែនេះអូយើងគ្រប់ចំនួនវាបងប្អូនបាទគឺបងប្អូនមើលឡើងនេះបាទគឺយើងគ្រប់ចំនួនវាបាទ8000កាក់បាទគឺយើងអាចទៅបានជាបាន8សេនបាទបាទអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបាទអរគុណបងប្អូនដែលបានតាមដានទស្សនានៅវីដេអូ